ពិតជាចម្លែកខ្លាំងណាស់ភ្នោមួយលេខចេញទឹកពណ៌ក្រហមហាក់បីដូចជាឈាមប៉ូលីសកំពុងតែធ្វើការស៊ើបអង្កេតនៅករណីនេះនៅឯប្រទេសម៉ាឡេស៊ីនៅវិញអាជ្ញាធរសាសនាកំពុងតែអំពាវនាវឲ្យសាធារណជនបញ្ឈប់ការប៉ាន់ស្មាននិងចែករំលែកវីដេអូនៃភ្នោហូឈាមនៅទីបញ្ចុះសពមួយមន្ត្រីរដ្ឋបាលស្រុកបាននិយាយថា ការិយាល័យរបស់លោកកំពុងតែរងចាំលទ្ធផលនៃការស៊ើបអង្កេតរបស់ប៉ូលីសនៅក្នុងឧបត្តិហេតុនេះហើយបានបដិសេធមិនធ្វើអត្ថាធិប្បាយបន្ថែមទៀតនោះទេឧបត្តិហេតុដែលគួរឲ្យរន្ធត់មួយបានកើតឡើងនៅភ្នំមួយហាក់បីដូចជាត្រូវបានជន់លិចដោយប្រធានរាវពូក្រហមដូចជាឈាមឧបត្តិហេតុនេះបានកើតឡើងនៅឯភ្នំអ៊ីស្លាមនៅឯវិហារអ៊ីស្លាម អលអ៊ីហ្វាន់ប្រទេសម៉ាឡេស៊ីសេចក្តីរាយការណ៍ពីសារព័ត៌មានមែនត្រូថាហេតុការណ៍នេះត្រូវបានថតនៅក្នុងវីដេអូនិងចែកចាយនៅលើបណ្ដាញសង្គមហើយវាបានក្លាយទៅជាប្រធានបទដ៏ក្តៅគគុកក្នុងចំណោមសាធារណជនផងដែរអាជ្ញាធរបាននិយាយថាភ្នូនេះគឺជាភ្នូអ្នកស្រុកដែលគេស្គាល់លោកបានពន្យល់ទៀតថាអ្នកស្លាប់គឺជាមនុស្សល្អហើយ ទើបតែត្រូវបានបញ្ចុះនៅប្រហែលជា3សប្តាហ៍មុនហើយគាត់បានស្លាប់ក្នុងអាយុ70ឆ្នាំដោយសារជំងឺផងដែរលោកបាននិយាយនៅពេលជួបជុំនៃវិហារអ៊ីស្លាមអាល់អ៊ីហ្វាន់ថាពេញមួយជីវិតរបស់គាត់អ្នកស្លាប់បានធ្វើការងារសប្បុរសធម៌និងបានជួយនៅប្រជាពលរដ្ឋក៏ដូចជាជួយនៅព្រះវិហារនេះជាច្រើនផងដែរគណៈកម្មការ វិហារអ៊ីស្លាមអន្តរការតពលីសអំពីករណីនេះដោយសង្ឃឹមថាវានឹងមានការស៊ើបអង្កេតដើម្បីកុំមានព័ត៌មាននិយាយអំពីរឿងនេះពីមាត់មួយតទៅមាត់មួយទៀតនេះគឺជាអត្តបទព័ត៌មានមួយពិតជាចម្លែកខ្លាំងណាស់ភ្នោមួយនេះបានលេចចេញទឹកពូក្រហមហាក់បីដូចជាឈាមក្នុងនោះផងដែរប៉ូលីសកំពុងតែធ្វើការស៊ើបអង្កេតក្នុងករណីនេះ តេតងជាមួយនឹងអត្តបទព័ត៌មាននេះឈានដល់ទីបញ្ចប់ហើយអរគុណចំពោះប្រិមិត្តចំណាយពេលវេលាដ៏មានតម្លៃតាមដានអត្តបទព័ត៌មាននេះតាំងពីដើមរហូតមកគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តទាំងអស់គ្នានៅឱកាសក្រោយជាបន្តទៀត